ពីបាទវគ្គសប្តងទេសប្តងទេបាទខុសដែរតែខុសមនុស្សខុសមនុស្សបាទគឺយើងនឹងជួបជាមួយនឹងបាទភ្ញៀវកិត្តិយសរបស់យើងបាទថ្ងៃនេះបាទគឺជាកីឡាករបាល់ទាត់បាទដែលសប្តាហ៍មុនគឺយើងជួបជាមួយនឹងបាទបងប្រុសសុកសំណាងហើយនឹងប្រមនីភិរុនបាទហើយថ្ងៃនេះបាទក៏យើងជួបកីឡាករបាល់ទាត់ជាបន្តទៀតផងដែរបាទដូច្នេះបាទកុំឲ្យខាតពេលយូរបាទយើងទៅជួបជាមួយគាត់ទាំងអស់គ្នាបាទបាទជំរាបសួរបាទជំរាបសួរបងពីរបាទបាទអញ្ចឹងចង់សុំឲ្យបងបាទណែនាំខ្លួនតែម្ដងបងបាទបាទខ្ញុំបាទឈ្មោះរស់គង់សម្រាប់បាទលេងនេះក្លឹបណាដែរលេងនេះក្លឹបប្រខណ្ឌរាជស្វាយរៀងបាទហើយចុះខ្ញុំបាទឈ្មោះមិនរតនៈមកពីក្លឹបប្រខណ្ឌរាជស្វាយរៀងដូចគ្នាបាទឥឡូវបាទចង់សួរបងសម្រាប់តិចបាទឆ្នាំនេះបាទស្វាយរៀងមើលទៅបើគិតថាតម្រងលេងគឺល្អបាទល្អមែនតើដល់ក្រុមណាក៏ដោយឲ្យតែខ្ញុំហៅបងមកសម្ភាសគាត់ថាស្វាយរៀងខ្លាំងបាទចំណុចអីដែរបាទដែលធ្វើឲ្យស្វាយរៀងខ្លាំងយ៉ាងនេះបាទក្នុងនាមបងជាកីឡាកររបស់ស្វាយរៀងចំណុចខ្លាំងទី1ពួកខ្ញុំស្ដាប់គ្រូហើយយើងយកចិត្តទុកដាក់ហាត់ជាមួយនឹងគាត់យកចិត្តទុកដាក់ហើយយើងគ្រប់វិន័យបាទគ្រប់វិន័យការវឹកហាត់របស់យើងមកទៀងទាត់ហើយនឹងវិន័យការវឹកហាត់ហើយលួចហាត់ថែមខ្លួនឯងអីចឹងបាទបាទសុំសួរបន្តទៅបងសម្រាប់តិចការហាត់របស់គ្រូនឹងអាចទៅហាត់តាក់តិចគាត់បើតាក់តិចគាត់របៀបមិនដែរមើលទៅប្លែកជាងលោកគ្រូវ៉ាន់ដេតចាស់ឬក៏យ៉ាងម៉េចមកធ្វើឲ្យក្រុមការអើខ្ញុំនេះខ្លាំងមែនតើបាទគាត់និយាយទៅគាត់ប្លែកច្រើនព្រោះគាត់កាន់របៀបលក្ខណៈគាត់ជឿនលឿនណាគាត់លក្ខណៈដូចគាត់ប្រើតាមកុំព្យូទ័របាទអញ្ចឹងបាទដៃគូបងបាទដូចមិនមែនខ្ញុំហៅបងអត់សមទេប្អូនបាទដូចប្អូនបាទគាត់រងថ្ងៃគាត់លេងនៅឈុតធំឬក៏លេងនៅយុវជនរងថ្ងៃលេងនៅឈុតធំណាបងតាមតឡើងមកឆ្នាំហ្នឹងបាទបាទតើនៅស្វាយរៀងបាទការប្រគួតប្រជែងមិនដែរបានអាចថាឡើងមកដល់ឈុតធំឲ្យយើងផឹងមិនដែរផឹងបងពីមុនហាត់នៅអុយ19អញ្ចឹងទៅគាត់ឃើញយើងលេងក្រាន់បាអញ្ចឹងទៅហើយបន្ទាប់មកយើងខំប្រឹងហាត់ថែមខ្លួនឯងអញ្ចឹងទៅឆ្នាំហ្នឹងគាត់យកមកឡើងលេងឈុតធំណាគេដែរយកឡើងមកឡើងគ្រូខុនណាគ្រូខុនណាផ្ទាល់ហ្មងមែនគ្រូជំនួយអីឬក៏គ្រូអុយ19នេះគាត់រុញឡើងមកអត់ទេបងឡើងមកឈុតធំអញ្ចឹងបើតាមមើលហើយពិបាកឯងបាទរងពិបាកដែរពួកអីយើងឡើងមកយើងនៅរៀងក្មេងជាងគេចឹងមកព្រោះអងឯងលេងតណៃដែរអូនលេងតណៃអីលេងសែមរាមកសែមរាសែមរាស្លាប់ឆ្វេងឬក៏កដាលនៅលើហ្នឹងឆ្វេងក៏បានកដាលក៏បានឆ្វេងក៏បានកដាលបានសាមក៏បានបាទអញ្ចឹងមកសុំសួរកាត់សួរតមួយលេងជីខ្សែបំរើមានលេងរៀងទូចតើបច្ចេកមួយខ្សែការពារគេមានធំធំពិបាកពេលខ្លះពិបាកដែរបងតែគ្រាន់ណាពេលខ្លះយើងប្រើគូក្បាលច្រើនទេមកអត់ទៅទៅបុកប៉ិតពាំងមួយគេអញ្ចឹងបាទហើយឡើងមកឈុតធំលេងបានណាប្រកួតអីលេងបាន4 5ប្រកួតដែរតែមកបាទហើយអារម្មណ៍មិនដែរពេលដែលលេងឈុតតូចហើយឡើងមកលេងឈុតធំអត់មែនក៏អារម្មណ៍មិនដែរអារម្មណ៍វាខុសគ្នាតិចបងព្រោះអីពេលយើងលេងនៅកម្រិតយុវជនវាមានកម្រិតរៀងខ្ទាបអញ្ចឹងដល់ពេលយើងឡើងមកលេងក្រុមធំហ្នឹងកម្រិតវាខ្ពស់អញ្ចឹងទៅការលេងហ្នឹងក៏តាមហ្នឹងដែរបងបាទបាទបាទអញ្ចឹងបាទងាកមកសួរបងសម្រាប់វិញបាទស្ថានភាពបច្ចុប្បន្នរបស់ស្វាយរៀងស្ទើរតែថាសុំតាឈ្នះមកប្រគល់ពីប្រគល់ទៀតលើកពីនអីចឹងទៅអារម្មណ៍បងមិនដែរនៅពេលដែលជួយឲ្យក្រុមតាំងតាពីដើមរហូតមកដល់បច្ចុប្បន្នធ្វើបានល្អអីចឹងបាទមានអារម្មណ៍ថាសុវ័យចិត្តពេលដែលក្រុមហើយនឹងមិត្តរួមក្រុមរបស់យើងធ្វើបានសហការគ្នាល្អក្នុងឆ្នាំនឹងយើងសហការគ្នាបានព្រោះគោម្ដងផងក្លឹបខ្ញុំទាំងកីឡាករទាំងអីទាំងអស់គឺចង់បានពានលីកពួកយើងខានបានពានលីកតាំងពី2013បាទយើងបានតែនិយាយទៅយើងលេងបានតែពានពាន់ពានរង្វាន់សម្ដេចគឺយើងផ្ដាច់ប្រវត្តិរាល់ឆ្នាំបា
តែបើពៀនលីកយើងតាំង2013មកយើងអខានអត់បានសោះបាទបាទអញ្ចឹងឆ្នាំនេះគឺក្តីសង្ឃឹមខ្ពស់បាទបាទតែគឺយើងសួរអំពីក្លឹបហើយហើយបាទអញ្ចឹងយើងចាប់ដើមពីប្រវត្តិនៃការចូលលេងបាល់របស់គាត់វិញបាទដល់ឲ្យលោកមកជិតតើសួររុះគង់សម្រាប់មុនតើដំបូងឡើយគឺយើងចាប់ដើមចូលវិស័យបាល់ទាត់នេះតាមរយៈអីហើយមូលហេតុអីបាទយើងចាប់ដើមពីថាពីដើមរហូតមកដល់បច្ចុប្បន្ននេះអាចរៀបរាប់បានទេពីដើមមកខ្ញុំជាក្មេងម្នាក់ថាផ្ទះនៅចិត្តម្ដុំ start ចុះនៅចិត្តម្ដុំ start ខ្ញុំអាសាចូល start ទាត់បាល់លេងតាមថ្មហ្នឹងបាល់គ្រួក្ហមហ្នឹងដល់ពេលទាត់យូរយូរទៅស្រឡាញ់បាល់ទាត់ឃើញបងបងគាត់លេងលីកលេងអីសុំគេចូលរើបាល់ជាក្មេងរើបាល់លីកតាំងពី2010រើបាល់លីកដល់ពេលរើយូរយូរទៅក៏មានក្រុមខណ្ឌរាជគេបង្កើតក្រុមក្មេងក្មេងប្រហាត់បាល់ក៏ខ្ញុំចូលហាត់អាយុ15ឆ្នាំហើយចាប់ពីអាយុ15ឆ្នាំហ្នឹងខ្ញុំចូលហាត់បានមួយឆ្នាំខ្ញុំជាប់ជាមួយជាតិអុយ16អុយ16មកខ្ញុំចាញ់ចេញពីអុយ16មួយជាតិហ្នឹងមកហាត់ក្លឹបវិញខ្ញុំឡើងគេយកខ្ញុំឡើងអុយ18ក្លឹបព្រោះក្លឹបមានច្រើនធីមពេលហ្នឹងឡើងអុយ18ខ្ញុំហាត់អុយ18ក្លឹបខ្ញុំជាប់ជាមួយជាតិអុយ19រួចមកចាប់ពីពេលហ្នឹងមកបានមកដល់សប្តាហ៍ថ្ងៃគឺក្លឹបខណ្ឌរាជបាទសុំសួរបងមួយមានខ្សែសាលាជាអ្នកទាត់បាល់អីទេបានឆាយ៉ាងហើយយើង talent សមត្ថភាពយើងហាក់គាត់ទៅហាត់មកបានជាប់លេងយ៉ាងយើងមានខ្លួនមានខ្សែសាលាអ្នកទាត់បាល់ទេអត់មានទេបាទហើយអញ្ចឹងចង់សួរបងតិចដំបូងមានអ្នកចេះជំទាស់ហេបងមកលេងបាល់ចឹងម៉ាក់គាត់ជំទាស់ដែរតែធ្វើម៉េចបើកូនពេលហ្នឹងតើទៅរៀនក្នុងកតាបអត់មានសភៅទេមានតែបីជើងឯងព្រោះរៀនជុំការតតបាល់ start បាទល្ងាចហ្នឹងជុំការព្រឹកឡើងទៅរៀនហ្នឹងបាទក្នុងកតាបអត់មានសភៅឯងមានតែបីជើងទៅដល់រៀនស៊ីសវត្តរៀនទី7រៀនស៊ីសវត្តចឹងរៀនទៅតតបាល់នៅតារាងហាត់មួយហាត់ពេលហ្នឹងហាត់ក្លឹបផងហាត់មួយគ្រូនៅសាលាហោះដល់ពេលហ្នឹងធ្វើឲ្យយើងពិវត្តខ្លួនយើងមានបច្ចេកទេសហើយយើងហាត់ច្រើនឆ្លាញ់បាល់ពេលហ្នឹងទៅណាឲ្យតែមានបាល់ដាក់បើជឿដល់ក្នុងកតាចេះប្រឡងជាប់ដែរបាទហើយពេលហ្នឹងក្តីសម័យហាត់បាល់ក្តីសម័យមិនហ្នឹងបងក្តីសម័យក្តីសម័យពេលហ្នឹងហាត់បាល់គឺចង់ជាប់ជាមួយជាតិហើយចង់លេងក្លឹបចង់លេងក្លឹបជុតធំដូចគេដូចឯងពេលហ្នឹងព្រោះរើសបាល់លីករាល់ថ្ងៃឃើញចង់លេងបាទបាទហើយឥឡូវក្តីសម័យបានខ្លាចជាការពិតហីមិនដែរបងសុបាយចិត្តទេសុបាយចិត្តបងសុបាយចិត្តខ្លួនឯងអូនវិញអាចរៀបរាប់បានហេតុអីបានថាមកដល់ថ្ងៃនេះបានចូលមកលេងបាល់ហើយបាទជីវិតបាល់ស្វាត់យើងហ្នឹងខ្ញុំពីក្មេងឡើយខ្ញុំជាក្មេងម្នាក់ឆ្លាញ់បាល់ហ្នឹងបងលេងបាល់តាមសាលាលេងឲ្យសាលាលេងឲ្យអីអញ្ចឹងបងបន្ទាប់មកអាយុប្រហែលជា17ឆ្នាំខ្ញុំចង់ចូលហាត់ក្លឹបអាជីពដូចគេអញ្ចឹងបងឃើញគេលេងហ្នឹងក៏មកសុំក្លឹបខណ្ឌរាជស្វាយទៀតហ្នឹងចូលធ្វើតេស្តអុយ18មួយគេហ្នឹងដល់តែធ្វើតេស្តហ្នឹងទៅលោកគ្រូគាត់យកឲ្យជាប់លេងនឹងអុយ18ឆ្នាំមុនលេងលេងអុយ18បានប្រហែលមួយឆ្នាំជាងបានឆ្នាំហ្នឹងគាត់ឡើងមកឲ្យឡើងក្រុមជុតធំហ្នឹងបាទអូខេសម្រួលខ្ញុំដដែលដូចបងសម្រាប់ចឹងមានខ្សែសាលាជាអ្នកទាត់បាល់ជាមួយទេបានយើងមកសម្រាប់ដាក់ពាក្យហើយមានអ្នកផ្ទះចំទាស់ឲ្យដំបងគាត់ចំទាស់ឯងនិយាយទៅបងបងប្អូនបងប្រុសអីគាត់ចូលចិត្តលេងបាល់ដែរតែគាត់គាត់លេងតែជាលក្ខណៈសុខភាពអញ្ចឹងបងបាទបាទហើយអត់មានណាគេជាលេងអាជីពដូចខ្ញុំបងបាទហើយអ្នកផ្ទះក៏គាត់អត់ចំទាស់ឯងដែរបងប្អូនគេជំរុញគ្រប់គ្នាបងព្រោះយើងមានគាត់ថាគាត់យើងមានទេពកោសល្យអាហ្នឹងអញ្ចឹងបងបាទឥឡូវសុខកំណើតនៅស្វាយរៀងនឹងផ្ទាល់ឬក៏នៅភ្នំពេញទៅទេខ្ញុំនៅ
ខេត្តកដាទឹកខ្មៅខេត្តកដាដល់ពេលទៅសុំទៅសុំដល់សុំដល់អត់ទេក្លឹបនេះគេហាត់នៅម្ពិញទេបាទអូសុំហីហីមិនបានដឹងពេលហ្នឹងមិនបានដឹងហើយមិនបានមកហ៊ានសុំគេហាត់ពេលហ្នឹងអារម្មណ៍សួរបងបងសួរបងនេះគាត់ធ្លាប់ហាត់នៅហ្នឹងអញ្ចឹងសួរគាត់ទៅគាត់ប្រាប់ថាគេហាត់នៅណានៅណីអញ្ចឹងទៅយើងទៅសុំគ្រូគេចូលធ្វើតេស្តហ្នឹងបាទសុំបានថាទុកចិត្តខ្លួនឯងទេបាទទុកចិត្តថាសមត្ថភាពខ្លួនឯងអាចធ្វើបានហើយចុះកាលហ្នឹងបើសិនសុំអត់បានធ្វើមិនអីសុំអត់បានមានតែចាំក្លឹបគេប្រកាសជ្រើសរើសយុវជនអីចឹងតែយើងទៅហៅក្លឹបហ្នឹងបាទចាំឥឡូវបងបងចង់សួរណៃថាចេះឧទាហរណ៍ថាពេលហ្នឹងបើសិនយើងអត់បានចាប់អាជីពបាល់ទាត់ក្តីសម័យមួយទៀតចង់ធ្វើអីគេនិយាយទៅក្តីសម័យមានតែមួយមានតែមួយហ្នឹងហ្មងបាទចង់ធ្វើជាកីឡាករបាល់ទាត់មកផឹងឲ្យជាប់ដែរបាទហើយចុះបងសម្រាប់ក្តីសម័យក្រៅពីបាល់ទាត់មានចង់ធ្វើអីផ្សេងទេបងដោយអត់ទេបងព្រួយពីក្មេងមកស្រឡាញ់បាល់លេងតែបាល់ចង់ធ្វើបាល់បាទអូខេបាទអញ្ចឹងបាទយើងបានសួរនាំអីអញ្ចឹងទៅប្រវត្តិរបស់បងរគុំសម្រាប់ហ្នឹងបាទបាទប្អូនដៃគូរបស់គាត់បាទឥឡូវចេះចង់ចាប់មួយទៀតបាទអូននោះទៅជាប់ជំនឿជាតិចាប់ពីអុយម៉ានដែរខ្ញុំតាំងតែជាប់ជំនឿជាតិអុយ18ឆ្នាំហ្នឹងអុយ18ក៏ទៅលេងនៅវៀតណាមហ្នឹងបាទបងបាទទៅលេងវៀតណាមគឺជំនាន់ជាល្បីបាទយើងឈ្នះថៃយើងឈ្នះវៀតណាមបានចូលលេងឯកាលហ្នឹងពីប្រកួតហ្នឹងលេងតែមកលេងមួយថៃលេងមួយវៀតណាមហើយមួយសិង្ហបុរីលេងបាន3ប្រកួតលេងកាលហ្នឹងគឺបាទយ៉ាងម៉េចដែរបាទគឺការរៀបចំក្រុមក៏ដូចជាការតាំងចិត្តរបស់កីឡាករឲ្យមកធ្វើលេងយ៉ាងម៉េចគេថាថាតម្លាក់ថៃតម្លាក់វៀតណាមបានគាត់យ៉ាងម៉េចអាចឈ្នះវៀតណាមឲ្យឈ្នះថៃបានគឺល្បីខ្លាំងមែនទែនល្បីជាងគេទៀតបាទកាលហ្នឹងនិយាយទៅគ្រូជនជាតិជប៉ុនហ្នឹងគាត់ការរៀបចំគាត់ល្អបាទហើយបន្ទាប់មកគាត់ជ្រើសរើសក្លាករទៅសិតថាក្លាករមានគុណភាពទាំងអស់អញ្ចឹងទាំងអស់គ្នានឹងអាចលេងបានគ្រប់ប្រកួតទោះលេងមួយធីមអញ្ចឹងហើយធីមក្រោយក៏មានសមត្ថភាពស្មើស្មើគ្នាបងបាទលេងហើយលេងតាំងចិត្តលេងចេញពីឆន្ទៈយើងមានកម្លាំងខំប្រឹងលេងទាំងអស់គ្នាបងបាទប្រកួតដំបូងយើងឈ្នះថៃបាទកាលនោះគឺដូចជាសុទ្ធចូលមកក្របដែរនិយាយទៅលើកបាល់ជ្រុងលើកមកខាងថៃគេតែចូលខ្លួនហ្នឹងហើយបាទលើកបាល់ហើយក៏ចង់សួរគាត់ពីដាក់បន្តិចទៀតបាទសួរថាពីមុនបាទវិស័យបាល់ទាត់យើងដឹងហើយបាទគឺបាទមិនសូវរីកចម្រើនទេហើយកីឡាករបាល់ទាត់នីមួយៗគឺភាគច្រើនគ្រួសារនីមួយៗគឺអត់ចង់ឲ្យកូនៗនឹងលេងបាល់ទេបាទបាទតែបច្ចុប្បន្នគឺបាទឲ្យថាទាញពីទូរស័ព្ទឲ្យទៅហាត់បាល់ពីមុនអត់ទេទាញពីបាល់ទាត់ឲ្យនៅមើលសភើផ្ទះបាទអត់ឲ្យលេងបាល់ទេអញ្ចឹងចង់សួរថាតើវិស័យបាល់ទាត់បច្ចុប្បន្ននេះគឺគេហៅថាយើងចាប់អាជីពជាកីឡាករហ្នឹងយើងគិតថាស្ដាយក្រោយឬក៏យើងគិតថាអត់ស្ដាយក្រោយទេយើងមានជីវភាពសំរុំឬក៏យើងមានមុខមាត់ក្នុងសង្គមអីដែរគិតថាយ៉ាងមិនដែរស្ដាយក្រោយទេខ្ញុំគិតថាអត់ស្ដាយក្រោយព្រោះយើងឥឡូវនេះបាល់ទាត់ឥឡូវយើងសុខយើងកំពុងអញ្ជើញលឿនហើយប្រាក់ខែកីឡាករក៏យើងទយើងអាចនិយាយទៅសំរុំយើងអាចជួយគ្រួសារយើងបានក្នុងមួយខែមួយខែយើងអាចជួយអ្នកផ្ទះយើងគ្រប់គុំគ្រួសារយើងបានអញ្ចឹងខ្ញុំគិតថាក្តីសម័យខ្ញុំគិតតាមពីទូចលក្ខស្មានថាដល់ឥឡូវហ្នឹងយើងអាចជួយអ្នកផ្ទះបានសាបាទទៅក៏សួរតមួយមានសង្ឃាទេមានប្រពន្ធបាទគាត់ថាមានប្រពន្ធទេមកអូចាំការឆ្នាំនឹងបាទតំការឆ្នាំនឹងតំការឆ្នាំនឹងបាទហើយការទទួលដំណឹងល្អណាបងបាទបងនៅបងឯងគាត់ថាឆ្នាំណាដែរបងប្រហែលជាឆ្នាំក្រោយបាទជួបគាត់មួយទៀតការពុនទី1ដែរបាទចិត្តមិនចិត្តការពុន2ហ៎សួរគេចឹងចុះអូនបាទបាល់គាត់ជួយយើងច្រើនទេ
តាំងតាំងតាំងជីវភាពអីយើងទៅគាត់មកជាងមុននឹងអត់សុំលុយអ្នកផ្ទះឬក៏មិននៅអត់សុំអញ្ចឹងនិយាយទៅយើងអត់ដែរសុំសូវយកលុយពីអ្នកផ្ទះហ្មងយើងបានប្រាក់ខែហើយបានប្រាក់ខែប៉ុណ្ណាយើងផ្គត់ផ្គង់ខ្លួនឯងបាទឃើញណាយើងដឹងប្រវត្តិហើយបាទបងទាំងពីរបាទទាំងបងសម្រេចទាំងបាទដៃគូរបស់គាត់បាទ